ជុំប្រិយមិត្តយើងយប់មិញពូមកស្គីលឺថា Free Fire បានតម្លាក់ event ថ្មីមកហើយឥឡូវចូលមកសិនម៉ណាយាយប្រិយមិត្តយើងស្នោពីរគ្រាប់ពូមកស្គីរងចាំអាហ្នឹងរងចាំស្នោពីរគ្រាប់ហ្នឹងឥឡូវបានចេញមកហើយប្រិយមិត្តយើងម៉ណាយាយប្រិយមិត្តយើងស្នោពីរគ្រាប់ចេញមកសិនហ្នឹងគឺច្រើនមែនតើប្រិយមិត្តយើង6ដើមប្រិយមិត្តយើងអឺអត់មានស្នោស្វាយផងប្រិយមិត្តយើងពូមកស្គីស្មានគេតម្លាក់ស្នោស្វាយមកដែរប្រិយមិត្តយើងពូមកស្គីខំអប្រិយមិត្តយើងថា Free Fire គេតម្លាក់ event ស្នោពីរគ្រាប់អត់មានស្នោស្វាយដែរក៏ប៉ុន្តែមានក្នុងប្រិយមិត្តយើង6ដើមនេះអត់មានស្នោស្វាយទេដល់ពូមកស្គីនឹងយកមួយណាទេប្រិយមិត្តយើងអត់ស្អាតទេស្នោក្នុង6ដើមនេះអត់ស្អាតទេប្រិយមិត្តយើងនឹងយកមួយណាទេអូនេះប្រិយមិត្តយើងពូមកស្គីធ្វើការយក skin កណ្ដាប់ដៃមួយនេះសិនពូមកស្គីខ្វះតែមួយទេបានកណ្ដាប់ដៃហ្នឹងប្រិយមិត្តយើងដាក់មកនេះបុចអាកណ្ដាប់ដៃស្អាតខ្លាំងទេប្រិយមិត្តយើងអាហ្នឹងសេរីចាស់ប្រិយមិត្តយើងឥឡូវពូមកស្គីបានកណ្ដាប់ដៃសេរីចាស់មើលប្រិយមិត្តយើងសល់ពេជ្រមិនយើងចាប់ស្នោពីរគ្រាប់ប្រិយមិត្តយើងអីយ៉ាប្រិយមិត្តយើងពូមកស្គីនៅសល់កាត់ខ្មៅនេះ5ប្រិយមិត្តយើងធ្វើការដាក់5មកនេះបុចទៅបុចអូចូលស្នប់ជន់គ្នាប្រិយមិត្តយើងបាន point មកដល់អឺអាស្នប់ហ្នឹងពូមកស្គីមានតែឆ្នាំមុនណាប្រិយមិត្តយើងឥឡូវពូមកស្គីចាប់លេងលេងចូលអា skin ស្នប់សម្បកសែងទៀតប្រិយមិត្តយើងបានជន់គ្នាប្រិយមិត្តយើងតែអីរបស់ free ឲ្យយកមកឥឡូវពូមកស្គីធ្វើការដាក់112ពេជ្រលើ2 let's go ទៅបុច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 អូចូលទៀតទេចូលស្នប់ទៀតដល់ម៉ែចូល Free Fire ចិត្តល្អមែនហ្នឹងប្រិយមិត្តយើងពូមកស្គីចំណាយ1000ពេជ្របាន skin snow ដើម្បីដើមប្រិយមិត្តយើងគិតមើលសណាងចូលយ៉ាប្រិយមិត្តយើងហើយសម្រាប់ប្រិយមិត្តយើងវិញចាប់ skin snow ពីរគ្រាប់បានដងដែរបាន complete comment ប្រាប់ពូមកស្គីពូពូមកស្គីណាហេប្រិយមិត្តយើង1000ពេជ្របានកណ្ដាប់ដៃមួយហើយបាន snow ពីរដើមទៀតប្រិយមិត្តយើងគិតមើល3ដើមប្រិយមិត្តយើងសណាងចូលយ៉ាប្រិយមិត្តយើងហើយបើសិនជាប្រិយមិត្តយើងចង់សណាងដូចពូមកស្គី complete ចូលដាក់ពេជ្រនៅហាង net online store ប្រិយមិត្តយើងពេជ្រហាងគាត់ហេតម្លៃធូរថ្លៃទៀតប្រិយមិត្តយើងសម្រាប់ភេទដល់ account ណាប្រិយមិត្តយើងសម្រាប់ឈ្មោះ page ដែលពូមកស្គី mention នឹងឯងហើយ link អាស្រ័យពូមកស្គីដាក់នៅក្នុង comment ណាអាចចូលដាក់បានប្រិយមិត្តយើងហេងហេងឥឡូវពូមកស្គីធ្វើការទិញ skin snow មួយសិនប្រិយមិត្តយើង point ពូមកស្គីគ្រួយប្រិយមិត្តយើងតែដឹងទិញមួយណាទេប្រិយមិត្តយើង skin វាស្អាតអត់ដែរប្រិយមិត្តយើងពូមកស្គីចង់ធ្វើការទិញអាពណ៌លឿងដែរក៏តែ point គ្រប់តែឥឡូវមានទិញពណ៌តូមប្រិយមិត្តយើងពណ៌តូមស្អាតដែរប្រិយមិត្តតម្លៃវា1000ច្រឡំ1175ប្រិយមិត្តយើងឥឡូវឲ្យគិតគិតច្រើនទិញអាពណ៌តូមខ្ញុំដល់ពណ៌តូម175តចូលទិញមកនេះដាក់ទៅនេះបុចម៉ែស្អាតកប់សេរីប្រិយមិត្តយើង1000ពេជ្របាន skin snow 3ដើមបានកណ្ដាប់ដៃទៀតប្រិយមិត្តយើងគិតមើលពូមកស្គីសណាងប្រិយមិត្តយើងអ្នកប្រិយមិត្តយើងវិញសណាងដូចពូមកស្គីចាប់មកម្ដងដែរបាន complete comment ប្រាប់ពូមកស្គីផងហើយចឹងវីដេអូយើងថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye ជួបជួប។